និយាយអំពី crypto ពេលកំពុងដើរ OK crypto អ្នកខ្លះថាវាជាល្បែងស៊ីសងអ្នកខ្លះថាវាជាការបោកប្រាស់ឬជាការ scam តែអ្វីដែលជាការពិត crypto ឥឡូវនេះគឺទទួលបានជាប្រសិទ្ធភាពច្រើនខ្លាំងមែនតើមិនថាពីក្មេងឬចាស់ទេហើយ crypto នេះសម្រាប់អ្នកខ្លះគឺរកលុយពីវាបានច្រើនខ្លាំងមែនតើ like a shit tons of money ប៉ុន្តែអ្នកខ្លះក៏ដាច់ចៃឡងចង់ដោយសាររឿង crypto មួយនេះដែរអញ្ចឹងសម្រាប់បងប្អូនណាដែលចាប់អារម្មណ៍ចង់ចូល blog ក្នុងវិស័យមួយនេះដែលសារឃើញគេ post នៅក្នុង social media គឺអាចរកលុយពីវាបានច្រើនបានផលចំណេញពីវាបានច្រើនអីគឺវាអត់ស្រួលខ្លាំងពេកចឹងទេខ្ញុំ recommend អ្នកនរគ្នាគឺស្រាវជ្រាវពីវាស្វែងយល់ពីវាឲ្យបានច្រើនខ្លាំងមែនតើវីដេអូមិនថាខ្មែរមិនថាបរទេសទេនៅលើ YouTube នៅលើ TikTok អីគឺមានច្រើនណាស់អ្នកនរគ្នាត្រូវមើលឲ្យបានច្រើនហើយត្រូវចាំថា crypto trading នេះគឺដូចជា profession វិជ្ជាជីវៈជំនាញមួយចឹងអញ្ចឹងយើងត្រូវការពេលវេលាច្រើនឆ្នាំដើម្បីទទួលបានស្ទាត់ជំនាញចេះពីវាច្បាស់លាស់ខ្ញុំទទួលបាន inbox ពីបងប្អូនយើងច្រើនខ្លាំងមែនតើគាត់ថាមកដល់សួរខ្ញុំថាបង crypto នឹងលេងមិនបង trading នឹងគេធ្វើមិននិយាយទៅសំណួរមួយនេះគឺឆ្លើយអត់ចេញហ្មងអាហ្នឹងប្រៀបបានដូចជាយើងទៅសួរអ្នកវិស្វករបងអាការងារសំណង់ការងារអីទាំងអស់ហ្នឹងគេធ្វើមិនដូចចឹងទេទៅសួរគ្រូពេទ្យបងព្យាបាលជំងឺធ្វើមិនឬក៏អីចឹងណាវាឆ្លើយអត់ចេញហ្មងរឿង crypto trading forex អីនេះគឺវាពិបាកខ្លាំងមែនតើគឺវាត្រូវការជំនាញរាប់ឆ្នាំអញ្ចឹងបានថាកុំគិតថាវា easy money តើវាយកអត់ត្រឹមត្រូវទេគឺខាតបងធនធរខ្លាំងមែនតើអញ្ចឹងបើសិនជាអ្នកនរគ្នាមានចំណាប់អារម្មណ៍ចង់ស្វែងយល់បន្ថែមអីគឺខ្ញុំមានក្រុម Telegram មួយអានេះគឺជាបែប community នៅក្នុងហ្នឹងគឺមាន trader អ្នកគាត់វិនិយោគមានបទពិសោធន៍ទាំងតិចទាំងច្រើនរាប់ម៉ឺនអ្នកនៅក្នុងហ្នឹងអញ្ចឹងបើសិនជាចង់មានសំណួរបន្ថែមចង់សួរស្វែងយល់អីអាចចូលទៅក្នុងហ្នឹងដើម្បីសួរនាំបងប្អូនយើងបាន link នៅក្នុង bio ឯងហើយមួយទៀតកុំភ្លេច follow Facebook TikTok របស់ខ្ញុំនេះផង។